បងប្អូនដឹងឬអត់ថាដូងត្រូវការទឹកខ្លាំងបំផុតនៅពេលណាការពិតទៅកូនដូងដែលទើបដាំត្រូវការទឹកជាចាំបាច់ដើម្បីចាប់ឫសប៉ុន្តែដើមដូងពេញវ័យវិញត្រូវការទឹកខ្លាំងបំផុតនៅដំណាក់កាលចេញផ្កានិងផ្លែការខ្វះទឹកនៅដំណាក់កាលសំខាន់ទាំងនេះនឹងធ្វើឲ្យដូងក្រិនជ្រុះក្តាប់ផ្លែតូចផ្លែខូចគុណភាពទិន្នផលធ្លាក់ចុះនេះជាមូលហេតុដែលការគ្រប់គ្រងទឹកជាប្រចាំមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ចម្ការដូង Gain Irrigation មានបទពិសោធន៍តាំងពីឆ្នាំ2013ក្នុងការដំឡើងប្រព័ន្ធស្រោចស្រពតាមចម្ការយើងប្រើប្រាស់សម្ភារៈនិងបច្ចេកទេសទំនើបៗដើម្បីធានាថាចម្ការដូងរបស់អ្នកទទួលបានទឹកនិងជីបានស្មើៗគ្នាទោះបីជាដីមិនរាបស្មើក៏ដោយអត្ថប្រយោជន៍នៃសេវាកម្ម Gain Irrigation រួមមានប្រព័ន្ធទុយោយើងដំឡើងប្រព័ន្ធមេដែលមានសមត្ថភាពចម្រោះទឹកបរិមាណច្រើននិងមានឧបករណ៍បញ្ចូលជីស្វ័យប្រវត្តិដែលជួយឲ្យការគ្រប់គ្រងទឹកនិងជីកាន់តែងាយស្រួលបច្ចេកវិទ្យាទំនើប Gain Irrigation ប្រើប្រាស់បច្ចេកវិទ្យារចនាប្លង់ដ៏ទំនើបពីប្រទេសអូស្ត្រាលីអ៊ីស្រាអែលនិងសហរដ្ឋអាមេរិកដើម្បីរៀបចំប្រព័ន្ធទឹកដ៏មានប្រសិទ្ធភាពខ្ពស់សន្សំសំចៃប្រព័ន្ធរបស់យើងជួយកាត់បន្ថយកម្លាំងពលកម្មពេលវេលានិងការចំណាយផ្សេងៗព្រមទាំងបង្កើនទិន្នផលដូងរបស់អ្នកឲ្យបានប្រសើរឡើងសូមទាក់ទងមកក្រុមការងារជំនាញរបស់យើងឥឡូវនេះតាមរយៈលេខទូរស័ព្ទឬតាមរយៈបណ្ដាញសង្គម Gain Irrigation ដើម្បីទទួលបានការប្រឹក្សាបច្ចេកទេសដោយឥតគិតថ្លៃ។